ព័រទូហ្គាល់តាក់ទងម៉ូរីញ៉ូសម្រាប់តំណែងគ្រូបង្គោលជំរុញជាតិយោងតាមសារព័ត៌មាន La Gazzetta dello Sport បានបង្ហាញឲ្យដឹងថាសហព័ន្ធកីឡាបាល់ទាត់ព័រទុយហ្គាល់ PFF បានទៅជួបលោកម៉ូរីញ៉ូដើម្បីពិភាក្សាអំពីលទ្ធភាពដឹកនាំក្រុមជំរុញជាតិ PFF ចង់ស្វែងរកអ្នកជំនួសលោក Fernando Santos ដែលទំនងជាចាក់ចេញពីតំណែងគ្រូបង្គោលបន្ទាប់ពីបរាជ័យក្នុងការប្រកួតបាល់ទាត់ពិភពលោកឆ្នាំ2022PFF ថែមទាំងសុខចិត្តឲ្យម៉ូរីញ៉ូទទួលការងារពីរទាំងនៅក្លឹបនិងនៅក្រុមជំរុញជាតិប្រសិនបើលោកទទួលយកក្រុមវត្តក្លឹប AS Roma ពិតជារំភើបចំពោះកំណត់នេះកន្លងមកបារោះវ័យ59ឆ្នាំរុកនេះប្រាថ្នាចង់ដឹកនាំព័រទុយហ្គាល់ម្ដងហើយម្ដងទៀតមុនពេលចុះនិវត្តម៉ូរីញ៉ូបាននិយាយថាការដឹកនាំជំរុញជាតិព័រទុយហ្គាល់គឺជាអ្វីដែលខ្ញុំចង់ធ្វើមុនពេលខ្ញុំចុះនិវត្តប៉ុន្តែខ្ញុំនៅតែមានផ្លូវដែលវែងឆ្ងាយដែលត្រូវទៅមិនមែនឥឡូវនេះទេហើយចាំមើលថាតើឱកាសមកដល់ឬអត់Jose Mourinho មានកុងត្រាជាមួយ AS Roma រហូតដល់ខែមិថុនាឆ្នាំ2024ហើយទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់ថ្នាក់ដឹកនាំក្រោយចាញ់អាសង់ទីនគ្រូក្រូអាតថាក្រុមខ្លួនស្ទើរប្រយុទ្ធបន្ទាប់ពីចាញ់អាសង់ទីន 3-0 ក្នុងវគ្គពាក់កណ្ដាលប្រិច្ប្រត World Cup 2022គ្រូបង្គោល Slat Kodalik បានសារភាពថាក្រូអាតនៅស្ទើរតំបន់ប្រយុទ្ធយើងបានបង្កើតឱកាសល្អជាច្រើនតែមិនអាចបំផ្លែងទៅជាក្របាល់បានទេយើងខ្វះខ្សែប្រយុទ្ធច្បាស់បុត្រនេះជាការថ្លែងរបស់គ្រូក្រូអាតគ្រូបង្វឹកធ្លាប់នាំក្រូអាតឡើងវគ្គប្រិច្ប្រត World Cup 2018រុកនេះបន្តថាយើងចង់ចូលជ្រើនៅស្លាប់ឆ្វេងយើងមានឱកាស3ដងតែធ្វើបានសម្រេចបរាជ័យនេះគឺពិតជាសមចំណែកលោកដាលិកមិនបន្ទោសកូនក្រុមទេលោកបានបញ្ជាក់ថាក្រូអាតលេងបានយ៉ាងល្អក្នុងរយៈពេល30នាទីដំបូងតែមិនមានសំណាងអស់ចាបំផុតMessi ធ្វើបានកំណត់ត្រា66ឆ្នាំ1ក្រោយរកបានមួយគ្រាប់ទៅនឹងក្រូអាតយុវិញប្រធានក្រុមជម្រើសជាតិអាសង់ទីនគឺខ្សែប្រយុទ្ធ Lionel Messi ធ្វើបានកំណត់ត្រាពិសេសមួយគឺខ្លាចជាកីឡាករដែលសុទ្ធបញ្ចូលទីផងនិងបញ្ជូនបាល់ផងក្នុងបួរប្រកួតផ្សេងៗគ្នានៅព្រឹត្តិការណ៍បាល់ទាត់ពិភពលោកចាប់តាំងពីឆ្នាំ1966មកកាលពីយប់ថ្ងៃទី14ខែធ្នូកន្លងទៅ Messi រកបានមួយគ្រាប់និងបញ្ជូនបាល់ឲ្យ Julian Alvarez មួយគ្រាប់ជួយអាសង់ទីនទម្លាក់ក្រូអាត 3-0 ឡើងទៅកាន់វគ្គប្រិច្ប្រត់បាល់ទាត់ពិភពលោកបានសម្រេចក្នុងនោះដែរ Messi ក៏បានឈ្នះពីកីឡាករល្បីបំផុតប្រចាំការប្រកួតផងដែរស្របពេលរុកេរកបាន5គ្រាប់ហើយនៅព្រឹត្តិការណ៍បាល់ទាត់ពិភពលោកឆ្នាំ2022នេះគឺស្មើនឹង Kylian Mbappe គូបញ្ជាក់ផងដែរថាអាសង់ទីននឹងត្រូវប៉ះជាមួយបារាំងឬម៉ារ៉ុកនៅវគ្គប្រិច្ប្រត់បាល់ទាត់ពិភពលោកដែលធ្វើឡើងនៅថ្ងៃទី18ខែធ្នូខាងមុខ World Cup 2022គ្រូបង្វឹក Walid Regragui ថាម៉ារ៉ុកជាក្រុមមួយក្នុងចំណោមក្រុមទាំង4ដែលល្បីបំផុតលើពិភពលោកអ្នកចាត់ការ Walid Regragui បានលើកឡើងថាក្រុមបន្ទាត់ជម្រើសជាម៉ារ៉ុកគឺជាក្រុមមួយក្នុងចំណោម4ក្រុមដែលល្អជាងគេបំផុតនៅលើពិភពលោកនាពេលនេះគណៈពួកគេមានបំណងបង្កើតប្រវត្តិសាស្ត្របន្ថែមទៀតនឹងឡើងដល់វគ្គប្រិច្ប្រត់ World Cup នេះបើយោងតាមសារព័ត៌មាន BBC ចេញផ្សាយនៅថ្ងៃទី14ខែធ្នូឆ្នាំ2022នៅថ្ងៃពុធម៉ារ៉ុកនឹងថ្លែងជាក្រុមមកពីទ្វីបអាហ្វ្រិកដែលបកគេដែលនឹងលេងក្នុងវគ្គពាក់កណ្ដាលប្រិច្ប្រត់ World Cup នៅពេលដែលពួកគេត្រូវប៉ះក្រុមការពីតំណែងជើងឯកបារាំងហើយអ្វីមិនអាចឡើងដល់វគ្គប្រិច្ប្រត់ World Cup យើងនឹងបង្ហាញពីបំណងប្រាថ្នាដ៏ចារហើយនឹងព្យាយាមដកភាពមិនសប្បាយចិត្តចេញនេះតាមសម្ដីលោក Regragui យើងបានបញ្ចូលរួមការប្រកួតនេះដើម្បីផ្លាស់ប្តូរផ្នត់គំនិតក្នុងទ្វីបរបស់យើងម៉ារ៉ុកបានយកឈ្នះរួចទៅហើយលើក្រុមបែលហ្ស៊ិកអេស្ប៉ាញនិងប៉ូទុយហ្គាល់ក្នុងដំណើររបស់ពួកគេទៅកាន់វគ្គ4ក្រុមចុងក្រោយនៅកាតាមុនពេលការប្រកួតរាល់លើកអ្នកតាមដានបានគិតថាយើងធ្លាក់ចេញប៉ុន្តែយើងនៅតែនៅទីនេះនេះតាមសម្ដីលោករ៉េក្រាហ្គីដែលទើបឡើងកាន់តំណែងដឹកនាំក្រុមម៉ារ៉ុកកាលពីខែសីហាបានបន្ថែមយើងដើរកាន់តែខិតជិតដល់សុបិនរបស់យើងហើយហើយយើងនឹងប្រឹងប្រែងដើម្បីសម្រេចក្តីសុបិននោះម៉ារ៉ុកស្ថិតនៅក្នុងចំណាត់ថ្នាក់ទី22ក្នុងតារាងចំណាត់ថ្នាក់ពិភពលោករបស់ FIFA នៅពេលចាប់ផ្ដើម World Cup ប៉ុន្តែពួកគេទទួលបានលទ្ធផលស្មើ 0-0 ជាមួយក្រុមជើងឯករងឆ្នាំ2018ក្រូអាត
និងទទួលបានជ័យជំនះ3លើកលើក្រុមដែលមានចំណាត់ថ្នាក់ក្នុង Top 10 ចាប់បាត់ខ្សែប្រយុទ្ធ Chelsea រុកនេះរងរបួសដាច់ ACL ខកខានជួយក្រុមដល់ចប់រដូវកាលខ្សែប្រយុទ្ធ Club Tokyo Chelsea កីឡាករ Amando Broja បានរងរបួសដាច់សរសៃជង្គង់ ACL ដែលនឹងធ្វើឲ្យគេខកខានជួយក្រុមរហូតដល់បញ្ចប់រដូវកាលជាការពិតណាស់របួសរបស់ Broja បានកើតឡើងនៅពេលដែល Chelsea ធ្វើការប្រកួតមិត្តភាពជាមួយ Aston Villa កាលពីថ្ងៃអាទិត្យកន្លងទៅគណៈពេលនោះរូគេបានលេងត្រឹមតែ19នាទីប៉ុណ្ណោះក៏ត្រូវបានបដិសេធក្រោយចប់ការប្រកួតរូគេក៏ត្រូវបញ្ជូនឲ្យពិនិត្យមើលសន្តិភាពរបួសហើយលទ្ធផលបានបង្ហាញថារូគេរងរបួសដាច់សរសៃជង្គង់និងតម្រូវឲ្យទទួលការវះកាត់ក្នុងពេលឆាប់ៗនេះហើយដំណឹងអាក្រក់មួយទៀតគឺរូគីនឹងខកខានជួយក្រុមតាខៀវរត់ចប់រដូវកាលដុំស្ងាត់ស្ងាត់លីវើពូលឈានដល់កិច្ចព្រមព្រៀងយកបានតារាឆ្នាំអាសង់ទីននៅរូបនេះហើយក្លឹបហងក្រហមលីវើពូលបានឈានដល់កិច្ចព្រមព្រៀងទិញយកកីឡាករអេនโซហ្វរ៉ាន់ដេសនៃក្រុមជម្រើសជាតិអាសង់ទីនហើយសារព័ត៌មាន The Mirror បានផ្សាយថាក្លឹបបេនហ្វីកាបានចុះព្រមលក់កីឡាករជាតិអាសង់ទីននោះនេះមកឲ្យភាគីលោកជេរ៉ាហ្គិនក្លបហើយហ្វរ៉ាន់ដេសបានផ្ទេរមកកាន់បេនហ្វីកាកាលពីរដូវកាលឆ្នាំនេះឯងក្នុងថ្លៃត្រឹម18លានយូរ៉ូស្មើនឹងប្រមាណ 19.1 លានដុល្លារអាមេរិកប៉ុន្តែគេមិនច្បាស់ទេថាលីវើពូលទិញខ្សែបម្រើវ័យ21ឆ្នាំនេះក្នុងថ្លៃប៉ុន្មានគូបញ្ជាក់ផងដែរថាអេនโซហ្វរ៉ាន់ដេសបានបង្ហាញខ្លួនឲ្យក្រុមជម្រើសជាតិអាសង់ទីននៅព្រឹត្តិការណ៍បាល់ទាត់ពិភពលោកដែលរកបានបីគ្រាប់ថាពាន់បាល់ទាត់បេសិកប្រកាសជ្រើសក្រុមវឹកថ្មីដែលដឹងពីរបៀបឈ្នះសាព័ន្ធកីឡាបាតុតបេសិកប្រកាសជ្រើសក្រុមវឹកថ្មីដែលដឹងពីរបៀបឈ្នះការប្រកួតដើម្បីជំនួសកៅអីលោករ៉ូបតូម៉ាទីណេសដែលបានលាឈប់ពីតួនាទីជាក្រុមបង្គោលជម្រើសជាតិបេសិកក្រោយក្រុមនេះធ្លាក់ត្រឹមវគ្គចែកពូល FIFA World Cup 2022នៅប្រទេសកាតាគួរដឹងថាក្រុមជម្រើសជាតិបេសិកក្រុមក្រុមនាំរបស់លោករ៉ូបតូម៉ាទីណេសបានធ្លាក់ចែកត្រឹមវគ្គជម្រុះក្នុងពូលជាលើកដំបូងក្នុងរយៈពេល14ឆ្នាំពូលគឺចាប់តាំងពីឆ្នាំ1998មកម្ល៉េះគណៈសមាជិករបស់ក្រុមរៀលម៉ាឌ្រីតគឺខ្សែប្រយុទ្ធអេដិនហាសាដបានប្រកាសជូនពីក្រុមជម្រើសជាតិ Basic ក្នុងវ័យ31ឆ្នាំសម្រាប់ក្រុមវឹកថ្មីរបស់ក្រុមជម្រើសជាតិ Basic ត្រូវមានបច្ចតាខ្ពស់និងមានបទពិសោធន៍ច្រើននៅលើឆាកអន្តរជាតិជាចាំបាច់ក្នុងកម្រិតកំពូលបូករួមចំណេះដឹងនិងការយល់ដឹងអំពីបច្ចេកទេសបាល់ទាត់ព្រមទាំងជំនាញផ្ទាល់ខ្លួនត្រឹមត្រូវផងដែរលោក Ten Hag ទទូចឲ្យកូនក្រុម Manchester United ម្នាក់នេះលេងឲ្យល្អនៅក្លឹបដូចនៅក្រុមជម្រើសជាតិដែរលោក Erik Ten Hag ប្រាប់ទៅ Harry Maguire ឲ្យគេរក្សាទម្រង់លេងនៅក្លឹប Manchester United ឲ្យបានល្អដូចលេងនៅក្រុមជម្រើសជាតិអង់គ្លេសដែរ Maguire ត្រូវបានលោក Gareth Southgate ក៏ហៅទៅលេងនៅក្រុមជម្រើសជាតិអង់គ្លេសនៃព្រឹត្តិការណ៍បាល់ទាត់ពិភពលោកនៅឆ្នាំ2022ដោយគេបានចូលលេងទាំង5ប្រកួតផងដែរគេសង្កេតឃើញថាទម្រង់លេងរបស់ Maguire នៅក្រុមជម្រើសជាតិអង់គ្លេសគឺល្អជាងពេលគេលេងនៅក្លឹប Manchester United ដូច្នេះហើយទើបលោក Ten Hag បាននិយាយថាខ្ញុំត្រូវគេសួរច្រើនដងណាស់វាច្បាស់ណាស់ថាគេល្អគ្រប់គ្រាន់ក្នុងការលេងនៅកម្រិតខ្ពស់បំផុតគេលេងឲ្យអង់គ្លេសបានល្អសឹងតែគ្រប់ពេលមានពេលខ្លះគេលេងនៅ Manchester មិនបានល្អហើយប៉ុណ្ណោះវាគឺមានភាពលំបាកប៉ុន្តែនៅពេលគេខំប្រឹងធ្វើការគេមានទំនុកចិត្តណាស់អ្នកអាចឃើញពេលគេលេងឲ្យអង់គ្លេសពួកយើងចង់ឲ្យគេយកវាមកលើទីលាននៅ Manchester United ខ្ញុំរំពឹងទុកពីគេហើយក្រុមក៏ដឹងថាពួកគេរំពឹងទុកពីគេដែរបើសិនគេអាចធ្វើបានគេជាកីឡាករអស្ចារ្យរបស់ពួកយើងរ៉ូណាល់ដូប្រេស៊ីលចង់ឲ្យបារាំងខ្លាចជាជើងឯក World Cup លោករ៉ូណាល់ដូណាហ្សារីយ៉ូបាននិយាយថាគាត់គាំទ្រក្រុមមកបារាំងក្នុងការខ្លាចជាជើងឯកនៃព្រឹត្តិការណ៍ FIFA World Cup Qatar 2022អតីតតារាឆ្នើមក្រុមជម្រើសជាតិប្រេស៊ីលដែលឈ្នះពានរង្វាន់ World Cup ពីសម័យកាលបានប្រកាសព័ត៌មាននៅតុមូលក្នុងទីក្រុងដូហាថាតាមពីដើមមកការទស្សន៍ទាយរបស់ខ្ញុំគឺប្រេស៊ីលឬបារាំងឈ្នះនៅវគ្គប្រិយប្រត
ប្រេស៊ីលធ្លាក់ហើយប៉ុន្តែបារាំងកាន់តែល្អពីមួយប្រកួតទៅមួយប្រកួតហើយខ្ញុំនៅតែគិតថាពួកគេនឹងអាចឈ្នះរ៉ូណាល់ដូដែលសិតបញ្ចូលទី2គ្រាប់នៅក្នុងវគ្គប្រិយប្រត World Cup 2002យកឈ្នះឡាម៉ង់បានបន្តថាខ្ញុំចង់ឃើញម៉ារ៉ុកឈ្នះប៉ុន្តែវានឹងមិនអាចទៅរួចទេបារាំងជាក្រុមខ្លាំងទាំងការពៀបំរើនិងប្រយុទ្ធសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា